គ្រប់ពាក្យដែលពូនិយាយទៅកាន់ក្មួយមួយគឺពូចង់ឲ្យវិញ្ញាណដែលជាក្មួយដឹងដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណគិតហេតុផលហើយយល់អញ្ចឹងអ្វីដែលពូនិយាយទៅកាន់ក្មួយគឺសំខាន់ក្មួយគិតឲ្យយល់មែនពួកលោកសង្ឃទេណាទេសនាអីទៅក្មួយគិតឲ្យយល់ចេះតែលើកដៃសំពះទៅបានបន់មែនចុងទេណានេះជាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងពីដំណើរប្រព្រឹត្តទៅរបស់ធម្មជាតិធម្មជាតិហ្នឹងគឺរួមទាំងយើងផងនិងអ្វីៗដែលយើងបានដឹងតាមទ្វារទាំង5ហ្នឹងដំណើរប្រព្រឹត្តទៅរបស់ធម្មជាតិព្រះពុទ្ធលោកត្រាស់ដឹងអាហ្នឹងហៅថាធម៌ធម៌គឺជាដំណើរកកើតលោកីយ៍ពីកម្មកម្មជាហេតុណាក្មួយអញគិតឲ្យយល់អាហ្នឹងពូនិយាយពូចង់ឲ្យក្មួយក្មួយដឹងដែលហៅថាដឹងគឺគិតយល់កម្មជាហេតុហេតុអីមិនពូថាកម្មជាហេតុក្មួយអញទៅគិតឲ្យយល់ព្រោះកម្មដបងដៃវិជាអ្នកបង្កបង្កើតលោកីយ៍ឡើងយល់ទេអានឹងក្មួយឯងត្រូវគិតឲ្យយល់កម្មសទ្ធាប្រពុតចង់ឲ្យយើងកើតកម្មមានសទ្ធាក្នុងផ្លូវចិត្តណាមានសទ្ធាប្រែមកថាជល់ជាថ្លាក្នុងអារម្មណ៍នឹងកើតការយល់ថាពិភពលោកនេះកើតពីកម្មកម្មសទ្ធាមិនដូចលោកសង្ឃរងៃនិយាយថាចង់ឲ្យយើងជឿរឿងកម្មផលមែនទេចង់ឲ្យយើងគិតយល់ឲ្យមានសទ្ធាថាពិភពលោកនេះកើតពីកម្មគ្រាន់តែពូនិយាយពីកម្មភ្លាមក្មួយឯងត្រូវយល់សភាពលក្ខណៈរបស់កម្មកម្មក្មួយឯងកុំចាំពាក្យកម្មអញ្ចឹងក្មួយឯងត្រូវយល់សភាពលក្ខណៈរបស់កម្មវាកើតចេញពីកលបៈវិលកលបៈជាដុំធាតុហើយវិលទៅបង្កើតកម្មកម្មគឺអ្វីដែលចេញផុតពីដុំធាតុនោះជុំវិញដុំធាតុនោះយល់ទេកលបៈវិលកាន់តែខ្លាំងបង្កើតកម្មកាន់តែខ្លាំងកាលណាកលបៈឈប់វិលកម្មអស់ភ្លាមលក្ខណៈសភាពលក្ខណៈសភាពលក្ខណៈបកម្មអញ្ចឹងសភាពលក្ខណៈបធាតុអញ្ចឹងដូចយើងពាល់ត្រូវរងថ្ងៃហ្នឹងតាមទ្វារទាំង5អនាគតធាតុដែរកម្មវិលមកអត់ចេញចលែងទេកម្មវិលមកអត់មានក្លិនទេយល់ទេកម្មវិលមកអត់ចេញរបស់អីមួយដែលអត់កើតមកពីកម្មវិលរបស់ស្អីមួយហ្នឹងវាជាដុំធាតុហ្នឹងក្មួយឯងត្រូវយល់ឲ្យដាច់អំពីកម្មហ្នឹងมันអាចប្រែមកជាធាតុទេគិតឲ្យយល់អញ្ចឹងបានយល់ធោះកើតតែมันយល់អញ្ចឹងទេมันយល់ធោះទេតែมันមានសធាអំពីរឿងកម្មទេมันយល់ធោះទេហើយសត្វច្រើនណាស់ក្នុងសម័យហ្នឹងគឺសត្វទុគតិភពមកយកកំណើតជាមនុស្សក្បាលវាហ្នឹងមិនមែនជាក្បាលទ្វីមនុស្សទេអត់ចាប់ធម្មសញ្ញាដំណើរប្រព្រឹត្តទៅរបស់ធម្មជាតិបានទេសត្វទុគតិភពច្រើនណាស់ហើយបើមើលតាមភ្នែកអាសត្វទុគតិភពពីណាគេអូញាបាត់ធំធំហ่ะមហាវិសាលឲ្យធំធំហ่ะអាហ្នឹងហើយក្មួយព
ពូនិយាយសង្ហើយហ្នឹងមានបាត់កន្ទុំនិយាយណាពូនិយាយដាក់ Facebook តាបើពូវិញឲ្យតាហ៊ាននិយាយដាក់ Facebook អញ្ចឹងអញហ៊ានស្ដាប់ដែរតាប៣ម៉ោង៣ម៉ោងអញដឹងបាត់ថានិយាយខុសហើយទៅប៉ុន្តែពូបាច់សាទៅគ្មានដឹងទេហើយដឹងអញ្ចឹងដឹងមកអញ្ចឹងកបាក់កពុកកបាក់ភងអញ្ចឹងអាហ្នឹងសាសួរយល់បើមើលតាមទ្វារភ្នែកវិញគឺថាសັດអន់ជាងគេបំផុតមកអង្កាច់កោចមកនេះកបាក់កពុកកបាក់ភងប៉ិនបើមើលតាមទ្វារមនុស្សគឺសັດតែសាសួរហ្នឹងសັດទុកតែភពអត់មានទ្វារមនុស្សទេគិតអត់យល់ទេសង្ហើយវារោតែប្រយោជន៍ទេហើយប្រយោជន៍ទៅបើវារោត្រូវឲ្យវាត្រូវបើវារោត្រូវឲ្យវាមែនត្រូវប៉ិនវាអត់រោប្រយោជន៍ឲ្យវាប៉ុណ្ណឹងវាគឺជាវិញ្ញាណវិញ្ញាណតបាយស៊ីមិនបានផងយល់ទេវិញ្ញាណជាខ្សែកម្លាំងហើយប្រជាដឹងតបាយស៊ីមិនបានផងតដៃអត់មានផងខ្សែវិញ្ញាណអត់អត់មានដៃផងអត់មានជើងផងខ្សែកម្លាំងហើយប្រជាដឹងហើយបើវាយោប្រយោជន៍ទៅឲ្យអានុងមែនណាយល់ធោះអានុងយល់តែធោះទេចាំតែអារម្មណ៍យល់ទេយល់ទេហើយសង្ហើយវារោប្រយោជន៍ឲ្យសបកណាសកាយតតិការយល់អាកាយនឹងជាវាសកាយតតិយល់ទេការយល់ថាកាយនឹងជាវាយល់ខុសធំណាគឺជាការយល់ខុសរបស់វិញ្ញាណគឺតម្រាំតែដាច់ក្នុងអារម្មណ៍យល់ដាច់កាយនឹងមិនមែនជាខ្លួនទេនឹងយូស្ដាប់ធោះយូយល់អានោះជាការច្រឡំធំហ៎វិញធំហ៎មកជីវិតជាមនុស្សតិចផងមកវិលវត្តសង្តាទៅមករោប្រយោជន៍ឲ្យទៅសបកហ្នឹងឡប់ទេអីយល់ទេហែងគឺជាវិញ្ញាណអានេះសមកមិនហែងទេដាច់សកាយយតតិអរិយបកុលថ្នាក់ទី1ចាប់ពីសោតាឡើងទៅនរោបាត់ទ្វាសកាយយតតិដាច់សកាយតតិដាច់ការសម្គាល់ថាកាយជាខ្លួនក្នុងអារម្មណ៍យល់នឹងកាយគឺជាសលាយតនៈសលាយតនៈគឺជាស្អីគឺជាប្រដាប់ពាក់លើវិញ្ញាណដើម្បីឲ្យវិញ្ញាណយកព័ត៌មានយល់ទេព័ត៌មានតាមភ្នែកគឺរូបព័ត៌មានតាមច្រមុះគឺក្លិនព័ត៌មានតាមត្រចៀកគឺសំឡេងរួចហើយយកទៅឲ្យវិញ្ញាណប្រើទ្វារមនោគិតហេតុផលហើយយល់អានោះបានវិញ្ញាណដឹងយល់ទេហើយហែងរោមកជីវិតអីរោតាប្រយោជន៍មកឲ្យកាយនេះអញឃើញវិញណាអានេះមានសង្ហើយនេះអានេះរៀនមហាវិទ្យាល័យនេះធំទៅរៀនដល់អាមេរិក10 20ឆ្នាំហែងគិតមើលសមាវិយាមៈដែរវាយាមគឺមានន័យថាព្យាយាមវាព្យាយាមរៀនដល់អាមេរិកតើវាសមាវិយាមៈឡប់ទេអីណាហើយងាប់ទៅទៀតណាវិញវាន់ទៅទៀតវិញ្ញាណទៅទៀតព្រោះជីវិតហ្នឹងគឺវិញ្ញាណជីវិតមានក្នុងលោកឡើងកម្មរៀបចំកម្មហ្នឹងវាបង្កើតណា
ប៉ុន្តែអាណាបកាត់កលបៈទៀតអែដឹងឯងយល់ទេកម្មបកាត់ឡើងជីវិតហ្នឹងកម្មបកាត់ឡើងសម្រាប់ដោះស្រាយកងទុកវាតាវាលេងហ្គេមវាតាយល់ទេគឺថាអាណានៅក្រៅកលបៈអអាណានៅក្រៅកលបៈហ្នឹងវាលេងហ្គេមវាតាវាមានកលបៈមួយវាបំវល់ហ៎ហើយកលបៈហ្នឹងវិលហើយយល់ទេហើយបកកើតវិញ្ញាណមកហើយវិញ្ញាណមកដោះកងទុកទៅជីវិតមានក្នុងលោកឡើងដើម្បីលេងដោះកងទុកទៅហើយហែងឥឡូវលេងដូចទៅសុំភ្លើងយាក់ហើយច្រឡំមកបកកើតកូនបកកើតចៅណាណាធ្វើបន់ឡើងឋានសួគ៌ណាប្រាថ្នាជាតិក្រោយណាណាឡប់យល់ទេជីវិតមានក្នុងលោកឡើងដោយសារកម្មដើម្បីលេងដោះកងទុកទៅចំណោតដោះកងទុកជាចំណោតមួយដែលវិញ្ញាណនៅក្នុងនោះនៅក្នុងកងទុកនោះអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណណឹងវិញ្ញាណនៅក្នុងកងដែរកងទុកទាំង12ក្នុងនោះមានវិញ្ញាណមួយដែរមិនវិញ្ញាណឬហែងនឹងនៅក្រៅណាហើយធ្វើចំណោតណាយល់ទេហែងនៅក្នុងកងទុកនោះដែរគឺហែងនៅក្នុងកងទុកទី3ហើយគិតដើម្បីដោះកងទុកខ្លួនឯងជីវិតមានក្នុងលោកឡើងដើម្បីលេងដោះកងទុកបដិច្ចសមុប្បាទនឹងតើយល់ទេបើវិញ្ញាណណាអត់ដឹងថាជីវិតនឹងមានក្នុងលោកឡើងសម្រាប់លេងដោះកងទុកទេគឺថាជាតិមានន័យថាកំណើតណាជាតិហើយជារៀបជាតិមរណៈជាតិជារៀបជាតិមរណៈតែពីរកងចុងក្រោយនឹងជាតិគឺកំណើតកំណើតហើយងាប់ជារៀបជាទីមរណៈទោះបីកំណើតទេវតាក៏ដែរទោះបីកំណើតប្រព្រំក៏ដែរទោះបីកំណើតប្រែតនរោក៏ដែរយល់ទេសត្វតែងាប់កើតងាប់កើតទៅមកទៅមកអញ្ចឹងយល់ទេតែពីរកងនឹងដោះវាអត់ចេញហ្គេមនេះជាហ្គេមដែលវិញ្ញាណត្រូវគិតថាអញមកពីណាគិតដោះកងទុករបៀបដោះកងទុកវាគឺទី1គឺវិញ្ញាណនឹងគិតឲ្យយល់ថាខ្លួនវាមកពីណាតឲ្យចេញជាខ្សែអារម្មណ៍ពីវិញ្ញាណមកកងទុកទី7វិញ្ញាណដឹងថាសៈនោះជាអារម្មណ៍វាដាច់អារម្មណ៍យល់ទេវិញ្ញាណជាវិញ្ញាណនោះហើយកងទុក3នាមរូបសាលាយតនៈនិងភាសាដាច់អារម្មណ៍មានតែខ្សែភ្លើងហ្នឹងដាច់ខ្សែភ្លើងដាច់អាចរន្តអគ្គិសនីក្នុងវិរុទ្ធអត់បានយល់ទេដាច់ខ្សែអារម្មណ៍យល់ទេដូច្នេះហែងត្រូវស្រាប់ធោះយល់ដើម្បីតខ្សែអារម្មណ៍ហ្នឹងយល់ទេតខ្សែអារម្មណ៍ហ្នឹងឲ្យរុកពីកងទុកទី7ដែលវិញ្ញាណដឹងភាសានោះជាអារម្មណ៍រុកឲ្យចូលទៅវិញ្ញាណវិញយល់ទេរុកមកកងរុកដល់អារម្មណ៍យល់ហែងកំពុងគិតយល់នោះរុកឯងហែងកំពុងគិតនៅផ្ទះអ្នកឯងអូអនាគតពីណាអនាគតពីណាអនាគតពីណាណារុកឯងយល់ឯងរុកឯងនោះទៅថាហែងផ្សេងអត់ទេហែងគឺជាវិញ្ញាណហើយហែងកំពុងគិតនឹងរុកឯងយល់ទេ
រុកឲ្យតែបានម្ដងឲ្យតែបានម្ដងអសិក្ខបុគ្គលយល់ទេគឺវិញ្ញាណនឹងដោះកងទុកថ្នាក់ទិដ្ឋិបានហើយនៅសល់តែកងទុកថ្នាក់ឧបទានទេនេះឧបទានវិញ្ញាណប្រកាន់ប្រកាន់សម្បត្តិហ្នឹងថាជីវិតយល់ទេបើក្តិចមកឈឺមែនថ្មិចយល់ទេប៉ុន្តែក្នុងផ្លូវអារម្មណ៍ផ្លូវអារម្មណ៍ផ្លូវខឹងណាខឹងស្អប់ស្រឡាញ់អេផ្លូវខឹងណាវាដាច់សកាយទិដ្ឋិយល់ហើយផ្លូវអារម្មណ៍ហ្នឹងមានផ្លូវអារម្មណ៍ត្រូវហៅថាសមាទិដ្ឋិហើយយល់ហើយគឺនរោបាត់ទ្វាហើយគិតមើលសំនាងហើយប៉ុណ្ណា8000លានអ្នកក្នុងពិភពលោកឥឡូវនេះ8000លានអ្នកអ្នកស្ដាប់ធរយល់នឹងបានប្រហែល50000អ្នកអញ្ចឹងនេះហ្គេមនឹងគឺអញ្ចឹងគឺថាផ្ដល់ឱកាសឲ្យតែមនុស្សក្នុងនគរកណ្ដាលទេព្រោះសត្វក្នុងនគរកណ្ដាលនឹងប្រពុតប្រាប់ថាបានកើតជាសត្វក្នុងនគរកណ្ដាលជាមង្គលដរដំសត្វនឹងនគរកណ្ដាលវាកំសត់ណាស់ព្រោះហ្គេមនេះជាហ្គេមមនោសញ្ចេតនាជាហ្គេមកំសត់អញ្ចឹងវាទៅធ្វើខ្ជះគេសុកគេសុកអីនោះបែកបងបែកប្អូនទៅកំសត់ណាស់នគរកណ្ដាលនឹងដូច្នេះត្រូវឲ្យ Grandbuzzer វាដែរយល់ទេហើយបើអនកោខាងខាងគាត់ថាសបាយសបាយនឹងតណ្ហាយល់ទេអាមេរិកអូស្ត្រាលីសបាយនឹងតណ្ហាងាប់ទៅអត់កើតមកវិញណាងាប់ទៅទៅត្មងដោះកងទុកអត់ចេញអាអូស្ត្រាលីអីនោះអាមេរិកឯនោះយល់ទេមិនងាប់ទៅសូនទេមិនងាប់ទៅកើតមកវិញណាដោះកងទុកអត់ចេញទេបើអញវិញអញសុកចិត្តរស់នៅក្នុងនគរកណ្ដាលនឹងហើយមានមនោសញ្ចេតនានឹងម៉ែនឹងឪនឹងទោះបីទៅធ្វើការនៅស្រុកគេក៏ដោយទៅធ្វើការដើម្បីយកលុយយកអីមកឲ្យម៉ែឪនឹងមនោសញ្ចេតនាសាច់រឿងហ្គេមលោកីនឹងជាសាច់រឿងមនោសញ្ចេតនាព្រោះហ្គេមវាត្រូវមានសាច់រឿងយល់អត់ហើយមើលហ្គេមមួយណាមានសាច់រឿងហើយបាញ់គ្នាក្នុងកុំព្យូទ័រហើយមើលហ្គេមនេះជាហ្គេមកំសត់សាច់រឿងកំសត់យល់ទេអញ្ចឹងតួណាដែលមានមនោសញ្ចេតនាហ្នឹងត្រូវចិត្តវាត្រូវចិត្តសត្វដែលមានមនោសញ្ចេតនាហ្នឹងម៉ែនឹងឪនឹងគ្រួសារហ្នឹងយល់ទេល្អអញ្ចឹងអាសត្វហ្នឹងហើយដែលរស់ក្នុងហ្គេមលោកីបានហើយគិតមើលអត់មានអាណាមមានអសវៈកំឡុងទេភ្លើងទេនេះឲ្យតែមានអសវៈកំឡុងទេភ្លើងស្ដាប់ធាត់យល់ទេខ្សែវិញ្ញាណវិលប្រជាយល់ទេយូនមានស្ដាប់ធាត់យល់មិនអត់ទេគ្មានទេអសវៈកំឡុងទេភ្លើងយូនមួយមួយដែលស្ដាប់ធាត់យល់ហ្នឹងគឺមិននៅសុខខ្មែរយូរហើយយល់ទេគឺថាកម្មនោះបានរៀបចំវាឲ្យវិលមកសុខខ្មែរនោះយល់ទេនៅកោខាងខាងនោះវិលមកសុខខ្មែរយូរមួយនៅកោកដាព្រោះកំឡុងវាមានកដាចុងសភាពលក្ខណៈរបស់កំឡុងឯងវូអញ្ចឹងមានកដាដល់ពេលលោកីមានកដាដែរលោកីឃើញប្រទេសខ្មែរនឹងជាប្រទេសកដាយល់ទេហើយត្រូវដឹងថាហើយមានវត្តមានក្នុងលោកីនេះឡើងគឺដើម្បីលេងហ្គេមដល់កងទុករបស់គេទេយល់ទេ
បើហើយមិនយល់ទៅនឹងទេហើយទៅផ្ទះវិញទៅអត់មានបញ្ហាអីទេគ្មានអ្នកគេបង្ខំឲ្យស្ដាប់ទេយល់ហើយមិនរកឱកាសឲ្យខ្លួនឯងដើម្បីបានយល់ការពិតអញមិននិយាយថាអញនិយាយត្រូវទេអញឲ្យហើយស្ដាប់មើលត្រូវឬខុសអញមិនថាអញនឹងត្រូវទេហើយស្ដាប់មើលសិនតើតើអញនិយាយខុសត្រូវអញមកបំភ្លឺមេរៀនប្រពុតឡើងវិញពាក់កណ្ដាលកំឡុងត្រដឹងរបស់ព្រះអង្គហើយអញមិនមែនឲ្យហាញ់ជឿទេអញមិនមែនលោកសង្ឃទេយល់ទេអញមិនឲ្យហាញ់ជឿទេឲ្យហាញ់គិតដើម្បីឲ្យហាញ់មានសទ្ធាអញ្ចឹងបានពូនិយាយហើយនិយាយទៀតពូថាពូនិយាយចង់ឲ្យក្មួយដឹងដែលហៅថាដឹងគឺវិញ្ញាណគិតយល់គិតហេតុផលហើយយល់តែគិតមិនយល់មិនដឹងទេយល់ទេធម៌សំខាន់ធម៌សំខាន់ប៉ុន្តែគិតយល់ផងសំខាន់អីយល់ទេរឿងទាំងអស់ក្មួយត្រូវជួយខ្លួនឯងឲ្យគិតបានយល់ឲ្យដឹងថាខុសឬត្រូវពូមិនឲ្យក្មួយឯងយកតាមពូថាត្រូវទេឲ្យក្មួយគាត់តែគិតមើលខុសឬត្រូវយល់អត់ជីវិតមានក្នុងលោកឡើងដោយកម្មសម្រាប់លេងហ្គេមដោះកងទុកបដិច្ចសមុប្បាទដើម្បីដោះកងទុកទី1ត្រូវដោះទិដ្ឋិសិនដោះកងទុកគឺវិញ្ញាណដឹងថ្នាក់ឧបទានយល់ទេនេះក្តិតឈឺនេះឧបទានមុននឹងដោះឧបទានបានត្រូវដោះទិដ្ឋិសិនសម្មាទិដ្ឋិនៅអង្គទី1នៃអថង្គិកមគ្គដោះឧបទាននៅអង្គទី8សម្មាសមាធិយល់ទេគុំទៅខ្វល់អារឿងដោះគងទុកថ្នាក់ឧបទាននោះឲ្យតែក្មួយមានសមាទិដ្ឋិមានន័យថាផ្លូវអារម្មណ៍របស់ក្មួយត្រូវហើយផ្លូវអារម្មណ៍របស់ក្មួយត្រូវក្មួយគិតឲ្យយល់គិតកុំមើលនឹងភ្នែកទេគិតគឺកលងកម្មមានតែមួយណា360ដឺក្រេកលងត្រូវមានតែមួយណាបើក្មួយមានផ្លូវអារម្មណ៍ត្រូវក្មួយនៅលើផ្លូវអារម្មណ៍ត្រូវនឹងលើកលងកម្មហ្នឹងឯងនៅលើកលងកម្មហ្នឹងគឺរូបហ្នឹងត្រូវតែជួបប្រពុតរូបហ្នឹងអាសបកខាងក្រៅហ្នឹងព្រោះផ្លូវអារម្មណ៍របស់ក្មួយជាមួយនឹងផ្លូវអារម្មណ៍របស់ប្រពុតហ្នឹងជន់គ្នានៅលើផ្លូវអារម្មណ៍តែមួយអញ្ចឹងគឺថាឲ្យតែក្មួយបានដើរលើមគ្គមានន័យថាផ្លូវអារម្មណ៍ត្រូវគឺត្រូវតែបានផលមគ្គផលយល់ទេអញ្ចឹងក្មួយគិតមើលតើក្មួយមិនស្ដាប់ធម៌ឲ្យយល់ដើម្បីជួយខ្លួនឯងទេណាជួយខ្លួនឯងបានអត្តហេអត្តណោនេថោប្រែមកថាម៉េចប្រែមកថាក្បាលអាណាសោះនឹងយល់ទេអណាស្ដាប់មិនយល់មិនដឹងជួយមិនម៉េចទេក្បាលអណាសោះនឹងហើយពាក្យអក្រក់ស្ដាប់ថាក្បាលអណាសោះនឹងហើយយល់ទេខ្លួនឯងត្រូវជួយខ្លួនឯងអត្តហេអត្តណោនេថោគ្មានពីណាជួយពីណាបានទេហ្គេមលោកីហ្គេមក្មួយឯងគិតមើលតើក្មួយឯងប្រកួតស្អីដែលគ្មានគូប្រកួតបាល់ទាត់2ខាងបាល់ទះ2ខាងលេងអុក2ខាងយល់ទេតែហ្គេមលោកីអត់មានប្រកួតបាន2ខាងទេប្រកួតជាមួយនឹងអារម្មណ៍អញយល់ទេឆ្លោះជាមួយអារម្មណ៍អញដុកវាធ្លាក់
មិនធ្លាក់អារម្មណ៍អញខ្ញុំឯងឃើញក្នុង Facebook គេនិយាយចំអីអីអូប្រកាត់ប្រកាន់ប្រកាន់ប្រកាន់វាអត់ឈ្នះអារម្មណ៍អញវានោះអាណាអត់ឈ្នះអារម្មណ៍អញងាប់ចាញ់យល់ទេអញ្ចឹងបានពូនិយាយថាការឈ្នះអារម្មណ៍អញគឺជាការឈ្នះដ៏កម្រមិនងាយអាណាឈ្នះទេហើយជាការឈ្នះដ៏ប្រសើរកម្រហើយប្រសើរទៀតមិនមើលក្នុង Facebook មើលអើយតើគេនិយាយប៉ះចំនឹងឡាយឡាយឈប់ទេការពីខ្លួនតើការពីអីខ្លួននោះខ្លួនអត់មានផងហ្នឹងមានតែវិញ្ញាណហ្នឹងវិញ្ញាណហ្នឹងជួយឲ្យយល់ត្រូវហើយដើម្បីឲ្យវិញ្ញាណយល់ត្រូវបានតើតើវិញ្ញាណអត់អញយល់ទេគឺថាចុះបើវិញ្ញាណមានមិនអញហ្នឹងវាចង់បានបន្ទុកពីគេចង់ឲ្យគេថាវាត្រូវងាប់ទៅចង់បានបន្ទូអីគេយល់ទេអង្គុយគិតអារម្មណ៍អញទម្លាក់វាចុះក្មួយអញគិតហេតុផលមើលអង្ការពីវាចូលតាមណាដោយសារវិញ្ញាណដឹងភាសានោះជាវេទនាដោយសារវិញ្ញាណដឹងភាសានោះជាវេទនាអញ្ចឹងអញអារម្មណ៍អញលោតចូលក្នុងផ្លូវអារម្មណ៍មិនលោតចូលក្នុងទ្វារកាយទេយល់ទេលោតចូលក្នុងផ្លូវអារម្មណ៍អារម្មណ៍អញលោតចូលក្នុងផ្លូវអារម្មណ៍អើបើអារម្មណ៍អញលោតចូលក្នុងផ្លូវអារម្មណ៍ពេលចាញ់ឲ្យលោតចេញវិញមកតែអញទៅសកត់វាយល់ទេវាលោតចូលអញ្ចឹងទៅលោតចេញវិញលោតចូលក្នុងផ្លូវអារម្មណ៍ដោយសារវិញ្ញាណដឹងភាសានោះជាវេទនាយល់ទេដល់ពេលដឹងភាសានោះជាវេទនាវាសំគាល់ថាវាជាសត្វយល់ទេវាជាសត្វអត្តាប្រោយហើយក្នុងធម្មជាតិនេះពពុទ្ធប្រាប់ណាលោកីទាំងមូលនេះត្រូវនៅក្នុងលក្ខណ្ឌ3យ៉ាងអនិច្ចំទុក្ខំអនត្តាអត់មានអត្តាទេមានតែវិញ្ញាណយល់ទេដោយសារវិញ្ញាណក្នុងភាសានោះជាអារម្មណ៍អារម្មណ៍អញលោតចូលក្នុងផ្លូវអារម្មណ៍យល់ទេអារម្មណ៍អញលោតចូលក្នុងផ្លូវអារម្មណ៍តណ្ហាកើតមានឡើងភាសាវេទនាតណ្ហាកើតមានឡើងតណ្ហាគឺស្អីតណ្ហាគឺសន្និមត់សន្និមត់ថាពិតនោះឲ្យតាណាស្រួលក្នុងផ្លូវអារម្មណ៍វានិទានចូលឲ្យតាណាពិបាកវារុញចេញសង្ហើយនឹងរកតែប្រយោជន៍ហ្នឹងយល់ទេអញចូលគណៈបកនេះរកបានប្រយោជន៍ចូលគណៈបកនោះគេការពារប្រយោជន៍ឲ្យអញហែងសัตว์ហ៎ហែងវិញ្ញាណហ្នឹងវិញ្ញាណទុកក្នុងខ្លួនហ្នឹងទុកលេងដល់កងទុកហ្នឹងរស់ក្នុងលោកីយ៍ទៅទុកគិតឲ្យដឹងខុសទៅហ្នឹងហើយឯងស្មារតីឯងសัตว์យល់ទេអត់មានគ្មានក្បួនអញផងគិតដឹងខុសនឹងត្រូវផងនេះគ្មានក្បួនយល់ទេតើមានអញហើយផ្លូវអារម្មណ៍ខុសផ្លូវអារម្មណ៍ខុសហើយគិតហេតុផលបាទហ្គេមនេះជាហ្គេមគិតហេតុផល13ដោះកងទុកគិតហេតុផលផ្លូវអារម្មណ៍ខុសគិតហេតុផលបាទយល់ទេធ្វើកថាទៅខែឡើងឋានសួគ៌ទៅរកប្រយោជន៍មកអញទៅអញជាវិញ្ញាណយល់ទេវិញ្ញាណយកអីបានកំឡុងសុតប៉ះអីបានអត់ប៉ះបានទេកំឡុងសុតប៉ះបានតែគិតទេយល់ទេគិតទៅយល់ពីចិត្តគេនោះអានោះប៉ះបានយល់ទេកក់ក្តៅគោរពមានអារម្មណ៍កក់ក្តៅប្រិយប្រពន្ធនឹងចង់
ហើយមកគេចង់លែងយើងហ្នឹងគេចង់ទៅហ្នឹងហើយដល់ពេលហែងទុកគេនៅហែងគិតទៅហែងគិតទៅដឹងថាគេចង់ទៅប៉ុន្តែហែងខ្ទាស់គេដោយសារខ្ទាស់កូនខ្ទាស់គេដោយសារខ្ទាស់ទ្រព្យសម្បត្តិយកកាយគេទុកហ្នឹងហែងប្រើវិញ្ញាណគិតនឹងទ្វាខួរមើលគិតទៅគេមិននៅមួយហែងផ្ទឹងអញ្ចឹងទាំងគេខុសក៏ដោយទាំងគេត្រូវក៏ដោយឲ្យតែគេចង់ចេញពីយើងឲ្យគេចេញទៅពីព្រោះអោបវាមិនស្និតអោបទៅនៅតែគិតឃើញនៅតែគិតដឹងពួកយើងគិតដឹងរហូតវិញ្ញាណដើម្បីឲ្យវិញ្ញាណដឹងគឺវិញ្ញាណគិតដឹងគិតយល់អោបទៅឃើញតែគេចង់ទៅយល់ទេដូច្នេះគ្មានត្រូវការសួររហេតុផលទេឲ្យតែហែងចង់លេងអញ្ជើញស្រឡាញ់ប៉ុណ្ណាក៏ដោយស្រឡាញ់ត្រូវស្រឡាញ់អីស្រឡាញ់ចិត្តនោះមិនស្រឡាញ់រូបណាមិនស្រឡាញ់ប្រយោជន៍ណាអានឹងហូរលុយធ្វើការបានឯងអត់មានស្រឡាញ់នោះទេស្រឡាញ់ចិត្តនោះហើយចូលបើចិត្តវាលប់អស់ហើយបើគិតទៅបាត់ផ្នែកទៅបើកផ្នែកទៅឃើញនៅមុខឃើញតែចិត្តវានោះចង់ចេញហើយឲ្យទៅយល់ទេហើយបើថាអត់ស្អាតទេចង់ចេញអញចង់លាបអាចគូលាបថែមទៀតលាបអាចគូលាបមុខអញលាបអាចគូឲ្យហែងចេញណាយល់ទេអញមិនចង់លាបធ្វើខ្លួនស្អាតទេហែងស្រាញ់អីហែងស្រាញ់ស្បងហែងមិនស្រាញ់ចិត្តអញផងយល់ទេគឺថាក្មួយអញត្រូវដឹងណាក្មួយអញត្រូវដឹងដោយការគិតយល់ហ្នឹងក្មួយអញពោះណាស់ណាគឺជាតិក្រោយទៅក្មួយអញទៅលើហើយអត់មានតក្រោមបានទេគឺក្មួយឯងដឹងដល់គិតដឹងយល់ទេគឺរឿងអីទាំងអស់ក្មួយឯងដឹងដល់គិតយល់ហើយដឹងវិញ្ញាណប្រើទ្វាខួរដើម្បីគិតយល់ហើយដឹងយល់ទេអានោះជាភ្នែករបស់វិញ្ញាណភ្នែកបញ្ញាទ្វាមโนយល់ទេធំជាងគេរឿងដោះកងទុកនឹងក្មួយឯងស្ដាប់ធម៌ឲ្យយល់បដិចសមុប្បាទហ្នឹងឲ្យដឹងថាខ្លួនឯងជាពីណាមកពីណាយល់ទេមកពីណាដល់ពេលហែងចេញទៅវិញគឺទៅនោះហេតុផលអញ្ចឹងយល់ទេលេងហែងមិនដឹងមកពីណាផងហើយចុះហែងចង់ទៅវិញមិនអត់ដឹងមកពីណាផងហេតុផលច្បាស់លាស់ណាស់កម្មនេះហេតុផលច្បាស់លាស់មកពីណាត្រូវទៅនោះវិញយល់ទេមិនដល់អានេះក្បួនដឹងមកពីណាផងហើយស្រាប់តែទៅដល់ឃើញព្រះឃើញអីណាអេមកពីណាហែងមកពីណាត្រូវទៅនោះវិញហេតុផលដល់ពេលហែងមកអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងឲ្យប្រាជ្ញាដឹងដល់ទៅវិញអញប្រាប់ហើយត្រូវទុកខ្សែកម្លាំងឲ្យគេហើយយកតែខ្សែកម្លាំងរបស់កលបៈហើយប្រែជាដឹងអាចដឹងហែងយល់ទេដល់ពេលហែងទៅអរហន្តវិញយកតែដឹងទៅវិញបែកភុងលីងាប់មកជាតិចុងក្រោយបំផុតនោះបែកភុងខ្សែកម្លាំងឲ្យទៅកលាបៈវិញទៅអាមកក្រោយទៀតញញៃទៀតដឹងអណានៃមកញញៃពេញទឹកពេញដីទៀតយល់ទេអញ្ចឹងបានប្រាប់ថាឲ្យនៅឲ្យមានប្រយោជន៍កុំអាទៅអាក្រោយមកទៀតឡាគេក៏ដូចយើងដូចគេដែរបើមានប្រយោជន៍កុំអាទៅយល់ទេបើមានប្រយោជន៍បើគ្មានប្រយោជន៍ទេអើទៅអញក៏ឲ្យហែងទៅដែរធុញណាអត់ប្រយោជន៍គួយឯងគាត់ណាគិតពីរបស់មើលអត់មានរបស់អីដែលអត់ប្រយោជន៍ទេណាអត់សោះមួយឯងគិតមួយឯងគួយគិតស្លឹកឈើស្លឹកឈើនោះក៏វាបានអាចបត់ដបងដែរ
មិនបានអីក៏ប្រកាត់ភ្លើងតិចដែរស្អីស្អីអត់ប្រយោជន៍អត់មានស្អីអត់ប្រយោជន៍ទេមានតែមនុស្សទេអត់ប្រយោជន៍អត់ប្រយោជន៍ហ្មងជុំថាកាត់មកជុំកាត់ឆ្ងាយគេទេឲ្យក្មួយឯងស្អប់អាខ្លួនឯងនោះវិញ្ញាណត្រូវដឹងត្រូវដឹងថាអាណាមានប្រយោជន៍អាណាអត់ប្រយោជន៍យល់ទេដូចរបស់របរមកពាន់មុខហើយក្មួយឯងអង្គុយកដាលរបស់របរហ្នឹងក្មួយឯងគិតពីរបស់មានប្រយោជន៍ក្មួយឯងគិតថានាឡិកាមានតម្លៃជាងស្បែកជើងនាឡិកាហើយកាបូបអាណាមានតម្លៃក្មួយឯងអ្នកគិតឲ្យត្រូវទាំងអស់គឺថារបស់ណាមានប្រយោជន៍របស់ណាអត់ប្រយោជន៍ក្មួយឯងគិតថាត្រូវទាំងអស់ដល់ពេលក្មួយឯងយកវិញ្ញាណទៅដាក់ក្នុងរបស់ពុទ្ធរបស់មួយដែលមានវិញ្ញាណនេះតើអារបស់ហ្នឹងវាគិតយ៉ាងម៉េចអាស្បែកជើងកាចាស់វាថាហ៊ឺអញមានតម្លៃណាស់អញអត់ចង់ងាប់ទេអញចង់ឲ្យគេពង្រើអញក្មួយខ្ពើមខ្លួនឯងហ្គេមនេះជាហ្គេមសមាដឹងខ្លួនឯងអត់តម្លៃឲ្យដឹងថាអត់តម្លៃខ្លួនឯងមានតម្លៃឲ្យដឹងថាមានតម្លៃមានតម្លៃត្រឹមណាឲ្យដឹងថាមានតម្លៃត្រឹមណាក្មួយឯងស្រឡាញ់របស់ដែលមានតម្លៃស្រឡាញ់ប្តីស្រឡាញ់ប្រពន្ធក្មួយឯងស្រឡាញ់អីក្មួយឯងអត់ដឹងថារបស់ណាមានតម្លៃរបស់ណាអត់តម្លៃវិញ្ញាណដែលខ្ពស់ហ្នឹងគឺវិញ្ញាណដឹងរបស់ណាមានតម្លៃរបស់ណាអត់តម្លៃអញ្ចឹងបានពូធ្វើប្រធាន LDP យូរហើយពូអត់ដែលមានកាត់ក្តីអ្នកណាមួយឲ្យមានការឈឺចាប់ឡើយតម្លៃទឹកចិត្តខ្ពស់ជាងតម្លៃលុយតម្លៃគ្នាវាមានគ្នាច្រើនតែវាមានគ្នាច្រើនអញ្ចឹងវាចេញពីបាក់ទៅបាក់ងាប់ហើយវាគ្នាច្រើនណាស់អានុងសញ្ញាបត្រធំណាស់តែវាចេញពីនឹងទៅវាមានគ្នាវាច្រើនចេញទៅអលាឲ្យបាក់យើងអញសោចហ្មងអញឲ្យតែនៅស្វ័យរៀងអាប៉ែនវណ្ណាគ្នាវាមកវងមានស្រីសង្សារវានឹងមេសសេមកអញផងនិយាយពីនិយាយទំនងអូគណៈបកយើងនៅស្វ័យរៀងណាបានបងវណ្ណានឹងហើយគាត់ធ្វើឲ្យល្បីគាត់ធ្វើឲ្យអីគ្នាច្រើនអីបងសុផលនឹងមិនកើតទេបងសុផលគាត់អត់ជាអសរជាអីផងហើយអញនៅពេញណាអត់ទាំងដឹងអីស្វ័យរៀងមានអីផងទៅពេលអញមើលគាត់ណាឡើងមកនិយាយយោសតថារឿងដែលអញស្អប់គ្នាច្រើននេះមួយមានលុយនេះពីរសញ្ញាបត្រធំនេះបីយកមកនិយាយជាមួយអញអញដឹងណាសញ្ញាភិនអញថាដូចមិនស្រួលដល់ពេលអញស៊ើបមើលមកស្ទុះទៅអញថាស្រួលទេកាត់ក្តីឲ្យសផលឆ្នះភ្លាមហើយសផលមិនត្រឹមតែអត់ចេះសតណាគ្នាដាច់ទៀតបើអញកាត់ក្តីឲ្យសផលចាញ់មិនឈឺចាប់ណាគេអត់ខុសផងយល់ទេអញប្រាប់ថាអញស្គាល់ច្បាស់ណាស់អាស្អីមានតម្លៃស្អីអត់តម្លៃណោះអាចុងហែងគិតយល់ពីអញអាកណិតកៈប្រមូលអត់គឺមកខ្ទង់ណាក៏អត់ខុសដែរយល់ហើយហែងមើលទូទាំងប្រទេសជឿណាអលីភីនណានៅព្រះវិហារផងនៅកោះកុងនៅអីផងអញកាត់ក្តីមិនដាច់ខុសយល់អញមានរបៀបកាត់ក្តីអញកាត់ក្តីទៅលើទឹកចិត្តរបស់មនុស្សអត់មានហែងមកយោសញ្ញាបត្រធំយកគ្នាជឿនមកអញទេអត់បានទេយល់អត់មានការឈឺចាប់បើហែងឈឺចាប់ហែងឈឺខ្លួនឯងទៅរឿងអញធ្វើឲ្យហែងឈឺចាប់គ្មានទេយល់អញកាត់ក្តីមកត្រឹមទៅហែងឈឺចាប់ណាហែងឈឺចាប់ហែងឈឺចាប់ខ្លួនឯងទៅរឿងអញធ្វើឲ្យហែងឈឺចាប់ដោយអញទៅធ្វើឲ្យសុផលឈឺចាប់អត់មានទេដល់ពេលឥឡូវមើលឃើញសុផលយោធាត់ហើយ
ហើយពួកអត់នោះអត់យល់ធាត់ទេឃើញទេទាំងអស់ដល់ពេលអញកាត់ក្តីអញគឺទៅសោយអញនឹកក្នុងចិត្តគេថាអានេះចេញទៅលេបអានោះចេញទៅលេបអញនឹកក្នុងចិត្តដូចគេជន់ស្បោងណោះជន់ភូភូណោះអាស្បោងធំធំគេជន់ឲ្យលឺផង់ផង់ណោះគេជន់ណោះហើយជន់ណោះមិនត្រូវអញណាហើយបែកអាណាទៅអាលេខណៈបានណាលេទៅហើយអញមិនខ្វល់អីអញមិនដែរទៅចង់បានគេគ្រប់គ្រងអញណាយល់ទេអញធ្វើនយោបាយព្រោះអញឃើញថាប្រជាពលរដ្ឋខ្មែរពិបាកអញចង់ឈ្នះនឹងមកពីអញមើលឃើញថាគេពិបាកហើយបើម្ចាស់គេអត់ពិបាកផងណាយល់ទេម្ចាស់គេចង់បោះឆ្នោតឲ្យគណៈបកប្រជាជនបោះឆ្នោតឲ្យគណៈបកសំស៊ីអញ្ជើញអញពិបាកអីជាងហើយអញថាអញប្រាប់ថាទី1កុំបង្កើតបន្ទុកសម្រាប់ខ្លួនឯងកុំបង្កើតបន្ទុកសម្រាប់ខ្លួនឯងទី2រស់បានជាទីពឹងរបស់គេហើយឲ្យមើលអញមើលមានបន្ទុកអីប្រពន្ធកូនតាទេម៉ែឪតាទេអត់មានបន្ទុកសម្រាប់ខ្លួនឯងហើយរស់ជាទីពឹងរបស់គេលោលក្ខមិនបានយល់ទេហើយមានរបស់ចែកទៀតប្រពន្ធថាក្នុងចំណោមរបស់ចែកទាំងអស់គ្មានស្អីធំជាងធម្មទានទេធម្មទានលើដៃអញយល់ទេអញ្ចឹងមិនអោកវេតអីធ្វើច្បាប់អីចងប្រធានអីអញថាធម្មទានលើដៃបើអញចេញពីគណៈបាទៅអញយកធម្មទានទៅដែរអញ្ចឹងអាណាចងអញជាប់អញមិនអាចខ្លាចទេលោលាក់ខែមិនបានទេប្រជាពលរដ្ឋខ្មែរលោលាក់ខែមិនបានទេយល់ទេសង្ហើយនឹងហីខ្លាចតែហែងអត់យល់ទេអាហែងវាអត់យល់ហែងអត់ដឹងថាធម្មទាននោះវាប្រសើរថ្លៃថ្លាឈ្នះអត់ទៀននឹងពួងទេហែងវាអត់យល់អញភ័យខ្លាចថាហែងអត់យល់នោះបើហែងយល់ហើយដើរធ្វើសង្ហើយព្រឹកឡើងអញមិនទាន់នឹងងើបពីដីផងទាំងអង្គុយជុំវិញកតុបលះយល់ទេអញថាតាំងពីនៅ LDP ម្លេះអញថាលខោនអញគឺថាមិនបាច់លេងចំអាកន្លែងកាច់ឈុំទេអញលេងកដាលវាសើហើយចាំមើលកូនក្មេងក្វិលគោ1 2ទៅមើលដល់ទៅមើលទៅឃើញល្អទៅយូរហៅម៉ែវាទៅចាំមើលអញ្ចឹងឥឡូវមែនអត់អញអត់ចង់បានអីពីហែងផនណាអញស៊ីបាយតែ3ពេលទេអញថាហែងចង់ឈ្នះមនុស្សដែលឈ្នះខ្លួនឯងមិនម៉េចទៅយល់ទេចង់ឈ្នះមនុស្សដែលឈ្នះខ្លួនឯងមិនម៉េចទៅអត់ចង់បានអីពីគេផងហ្នឹងយល់ទេមនុស្សឈ្នះខ្លួនឯងមិនងាយឈ្នះទេអញប្រាប់ហើយប្រាប់ទៀតប៉ុន្តែហែងហ្នឹងកាលពីអញធ្វើនយោបាយហែងមិនស្ដាប់អញស្ដាប់អញមិនយល់ព្រោះពាក្យដែលអញនិយាយគឺជាពាក្យនៃអារម្មណ៍បោកហេតុផលយល់ដល់ពេលអញនិយាយទៅសមាវិចារបញ្ញាពាក្យនៃអារម្មណ៍បោកហេតុផលយល់គឺបញ្ញាអញថាបើហែងចង់រើសអ្នកដឹកនាំដែលបំរើដែលមើលថែហែងហែងទៅរកអ្នកដឹកនាំណាដែលឈ្នះខ្លួនឯងមិនងាយទេបើហែងចង់រកមនុស្សដែលបំរើមនុស្សដែលមើលថែហែងគឺហែងទៅរកមនុស្សដែលឈ្នះខ្លួនឯងយល់ទេបើហែងចង់រើសអ្នកត្រួតត្រាហើយរើសអ្នកណាឈ្នះគេទាំងអស់មិនសុខខ្មែរនឹងវាយឈ្នះគេទាំងអស់ហែងរើតាខ្លាំងយល់ទេអាខ្លាំងវាឈ្នះគេទាំងអស់យល់ទេដល់ពេលអាអ្នកបំរើអាអ្នកមើលថែឈ្នះខ្លួនឯងហើយទៅរោមមានដឹកនាំណាត់ឈ្នះខ្លួនឯងអានេះ
អញបញ្យលហើយបញ្យលទៀតហើយស្ដាប់មិនយល់ពាក្យអញជាពាក្យនៃអារម្មណ៍បូកហេតុផលយល់គឺបញ្ញាអកនិតកព្រមណាមិនភ្លឺទេណាយល់ទេដល់ពេលមកឲ្យធម្មទានទៅប្រជាពលរដ្ឋខ្មែរដូចឲ្យពេចទៅមន់វាធ្វើមិនដឹងខំវាសនាបានកាយបានតែនិយាយកោកកោកកោកអត់ប្រយោជន៍អត់ប្រយោជន៍តោះតើឥឡូវអញខំប្រឹងនិយាយរាល់ថ្ងៃវាអត់ស្ដាប់តោះឥឡូវហើយចាំមើលបំពេញវល់ក្នុងវិវរសង្សារហើយទឹកលិចមកនោះមើងងាប់មើងងាប់ព្រោះហើយប្រើតាស្វាភ្នែកដើម្បីសម្គាល់មនុស្សហើយអត់ប្រើទ្វាខួរដើម្បីគិតហេតុផលឲ្យដឹងថាមនុស្សនឹងយ៉ាងម៉េចពាក្យអញជាពាក្យនៃអារម្មណ៍គិតហេតុផលយល់យល់ទេបើជាប្រវត្តិខ្មែរគាត់ថាច្បាប់មានហើយប៉ុន្តែមេដឹកនាំមិនគ្រប់ច្បាប់អញថាអត់ទេអត់ត្រូវទេគឺច្បាប់នឹងវាអត់មានលក្ខណៈដែលធ្វើឲ្យអ្នកដឹកនាំនឹងខ្លាចមិនអ្នកដឹកនាំមិនគ្រប់ច្បាប់ទេមកពីច្បាប់ហ្នឹងមិនគួរឲ្យគ្រប់អាអូនមួយណានោះវាស្ដាប់អញតាំង2020ទេវាថាលឺពាក្យហ្នឹងពូលឺពាក្យហ្នឹងខ្ញុំក្លាស់តន់មិនមែនអ្នកដឹកនាំមិនគ្រប់ច្បាប់ទេគឺច្បាប់មិនគួរឲ្យគ្រប់ខ្ញុំថាមែនសុកម៉ែមែនអញខំប្រមូលវាធ្វើយន្តការ8ចំណុចដើម្បីបំបែកអំណាចរបស់អ្នកដឹកនាំធ្វើឲ្យអ្នកដឹកនាំនឹងខ្លាចច្បាប់អត់ព្រមធ្វើអត់ព្រមធ្វើអត់ព្រមចូលរួមជួយធ្វើមិនមុខដូចម៉ែអញទេយល់ទេជួយមនុស្សត្រូវមើលតម្លៃហើយរបស់វានោះអត់មានតម្លៃវាគិតទៅពីនាំហេតុដូចធ្វើកូននឹងវាធ្វើកូននោះហើយវានិយាយឡើងថាម៉េចទេខ្ញុំដេកធ្វើកូនណាអ្នកទាំងអស់គ្នានឹងបើចង់បានសិលឹកឆ្នាំពីខ្ញុំខំប្រឹងរើសអាឡៃសិលីអនាម័យសិលីឲ្យខ្ញុំក៏វត្តចូលក្រុមផ្ទះធ្វើប្រទេសជាតិឲ្យស្អាតទៅអាណត្តិក្រោយខ្ញុំបោះឆ្នោតឲ្យទៀតមើលតែអញចង់បានអីវាចង្កូនមីអត់ពូជប្រើអគណិតកៈព្រំយល់ទេវេទនីតជាតិនាងអវាយគិតប្រើអ្នកមានគុណវេទនីតជាតិអកតញ្ញូយល់ទេគិតមិនយល់គឺថាវិញ្ញាណដឹងដោយគិតយល់មិនមែនដឹងដោយភ្នែកទេមង្សៈចក្ខុនេះភ្នែកនេះវិញ្ញាណត្រូវប្រើទ្វាខួរនេះទ្វាមโนគិតហេតុផលហើយយល់ជានិច្ចកាលភ្នែករបស់វិញ្ញាណគឺទ្វាមโนគឺមានវត្តមានក្នុងលោកឡើងដើម្បីលេងហ្គេមដោះកងទុកដោះកងទុកគឺដោះឧបទានដោះឧបទានគឺសម័យវពុទ្ធសម័យព្រំរក្សាលោកមកដោះតតិថិដើម្បីដោះតតិបានយល់ពីបដិចសមុបាទនឹងតខ្សែអារម្មណ៍ឲ្យបានអា3កងនឹងឲ្យមានផ្លូវអារម្មណ៍ត្រូវសមាតតិតាសមាតតិហើយនរោបတ်ទ្វាហើយហែងដើរលើមាក់ហើយដើរលើមាក់ហើយហែងចាំជួបប្រពុតទៅក្នុងអនាគតក្រោយនឹងចុងផុតកាប់នឹងព្រះសាមេត្រីមកហែងទៅចាំនៅសុធិវិសទៅដល់ពេលនោះហែងចុះមកចាប់ជាតិនឹងក៏ចាប់ទៅបើមិនចាប់ជាតិទេចាំចុះមកជាមួយអញសាថ្មីលើកក្រោយនឹងអត់មានទៀតផែនដីក្រោយនឹងអត់មានទៀតគឺកាប់លងឹតកាប់ណាដែលលងឹតនឹងគឺថាភ្លឺអ្នកវិទ្យាសាស្ត្រនឹងខ្លាំងណាស់ឲ្យតែកាប់លងឹតគឺភ្លឺអាភ្នែកនឹងខ្លាំងណាស់ហើយស្វាត់ចុះនរោអលង្ខាត់យល់ទេកាប់ក្រោយនឹងស្ដេចចាក់ក៏អត់មានប្រពន្ធក៏អត់មានកាប់ក្រោយនឹងកាប់លងឹតបន្ទាប់ពីកាប់នឹងក្រោយនឹងទៅទៀតបានចុះមកទៀត
អញចុះមកញឹកណាមកធ្វើស្ដេចចាក់នៅពេលណាកាប់ណាដែលអត់មានព្រះសម្មាសម្ពុទ្ធចុះនៅធ្វើអីអត់ការងារធ្វើយល់ទេចុះមកបរិញ្ញាបត្រលេងលេងសិនទៅកុំឲ្យចង់រក់យល់ទេបរិញ្ញាបត្រសិលធម៌វាដាក់ចាក់បរិញ្ញាបត្រសិលធម៌អញ្ចឹងបានអញ3ម៉ោងឯងប្រាប់ឯងអត់ហត់ទេឈឺមិនព្រោះទេប៉ុនបើស្រីខ្ញុំមិនងាយទេគ្មានអណត្តិដូចអញទេ3ម៉ោងនិយាយតាន់ពីទេយល់ទេឥឡូវហ្នឹងអញវានៅក្នុងដំណើរការឈានហ្នឹងអញនិយាយមិនតាន់ល្អហើយចាំមើលតើអញឈានហើយសំលេងលឺណាស់ហើយនិយាយអត់ហត់ទេយល់ទេប៉ុន្តែឥឡូវហ្នឹងគឺថាហ្គេមហ្នឹងវាដល់ដំណាក់កាលហ្នឹងកម្មជាអ្នករៀបចំអីទាំងអស់កម្មជាអ្នករៀបចំលទ្ធផលដូច្នេះពូអត់អាចបានឈានមុនកម្មទេទឹកលិចលោកហើយនឹងពូបានឈានទៅនៅសកលគ្នាអញ្ចឹងឲ្យពូបានឈានមុនទឹកលិចលោកមិនអត់បានទេពូថាប្រហែលជាពិសាបូជាណាស់ពូគិតហើយមើលពីក្រៅមកហើយមើលតែកាយវិការពូទៅហើយមើលតែសម្លេងពូទៅតើសម្លេងពូច្បាស់កាយវិការពូលះលួនអានឹងចេះដំណើរការទៅហើយមើលពេទ្យមើលពេទ្យសង្កពូប្រាប់ថា6ខែយ៉ាងយូរ3ខែទៅ6ខែយ៉ាងយូរពូគ្មានឈឺអីទេ3ខែទៅ6ខែយ៉ាងយូរហើយពេទ្យប្រកែចងប់ពេទ្យសង្កពូមិនប្រកែហើយពូឈឺពី2019មក3ខែទៅ6ខែម៉ាត2020ហ្នឹងយល់ទេឥឡូវ24ហើយមិនទាន់ជាផងហើយគិតមើលទៅបើវាជំងឺវាតាក់តងអីនឹងឈានយល់ទេថាអត់ឈឺទេអត់មានឈឺទេប៉ុន្តែគឺកម្មវារៀបចំអញ្ចឹងហ្មងដើម្បីលេងហ្គេមគឺថាតួទាំងអស់ក្រែកមីសាហ្នឹងហើយចេះមើលអត់កមីសាឈឺអត់បូកហេតុផលឈឺមិនអាឈឺចំក្បាលទៀតបើចំក្បាលមិននិយាយធัวកើតចេះគិតហេតុផលអត់ប្រឡងហ្គេមវគ្គហ្នឹងប្រឡងវិញ្ញាសាហ្នឹងហើយចេះគិតតែអត់គេថាកមីសាឈឺបើឈឺមិនកើតឯងគិតមើលឈឺណាបញ្យលធัวកើតយល់ទេបើឈឺកាន់តែអន់ទៅអាឈួតចាស់ទៅកាន់តែអន់ទៅហើយឥឡូវអញកាន់តែច្បាស់ទៅឡប់យល់ទេតោះប៉ុណ្្នឹងសិនណា